รบจุ่มเรียบซัวปุกไม้ของพระองค์หนึ่งออกนี้ថ្ងៃนี้ខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងណាស់ដែលបានមកលេងនឹងភ្លក់អាហារនៅសួនអាហារសែនសុខដែលគេធ្វើនៅផ្សារជីបម៉ុងអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចណាអញ្ជើញមកទស្សនាទាំងអស់គ្នាបើមិនទាន់បានមកទស្សនាផ្ទាល់ទេសូមបងប្អូនទាំងអស់គ្នារីករាយក្នុងការមើលនៅវីដេអូដែលខ្ញុំបានបង្ហាញនៅថ្ងៃនេះបាទถ้าคือเรียนมาเพื่อด้วยแต่ถ้าคืออาจจะเปลี่ยนในการเชื่อทางแบบมวยមើលភ្លក់មើលឆ្ងាញ់អត់បាទបងប្អូនទាំងអស់គ្នាសម្រាប់ស្តង់អាហារដែលតាំងពីពណ៌នៅសួនអាហារសែនសុខផ្សារជីបម៉ុងនេះពិតជាសម្បូរបែបមែនទែនបងប្អូនដែលសតែអាហារដែលឆ្ងាញ់ដែលអាចទៅភ្លក់និងទស្សនាបានទាំងអស់គ្នាបានហើយសម្រាប់អ្នកលក់ដែលនៅតាមស្តង់នេះពិតជាមានការរីករាយទទួលភ្ញៀវដែលធ្វើឲ្យយើងកាន់តែសប្បាយចិត្តនៅពេលដែលបានជួបគាត់ទាំងអស់គ្នាដែលកំពុងតែលក់ដូរនៅទីនោះបាទកុំឲ្យខាតពេលវេលាយូរបងប្អូនទាំងអស់គ្នាសូមរីករាយទស្សនានៅវីដេអូជាក់ស្ដែងទាំងអស់គ្នាបាទសូមអធិស្ឋានបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បាន Subscribe Channel YouTube របស់យើងខ្ញុំទេសូមបងប្អូនទាំងអស់គ្នាជួយ Subscribe Channel YouTube របស់យើងខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី YouTube របស់យើងខ្ញុំសូមអរគុណ